អូខេអឺតោះនេះវីដេអូទៅតថតតែមិនខ្ញុំចេញថតតែចឹងយើងរំលឹកបន្តិចតទៅជាមួយនឹងការប្រានេះហើយមិនហ្នឹងនិយាយច្រើនហើយដែរថាមិននឹងនិយាយគេខ្លះហើយចង់និយាយឡើងវិញក៏បាននិយាយដែរតែអូខេសរុបឡើងវិញទៅយើងអត់ចង់បានអីចង់ប្រាប់ថាធ្វើយ៉ាងម៉េចដើម្បីរាប់នៅចំនួនមនុស្សឬមួយចំនួនអីផ្សេងៗទៀតហើយយើងគួរតែកុំប្រាវានៅខាងក្រោមអីពីព្រោះហេតុអីបើយើងប្រាវានៅខាងក្រោមគឺយើងមិនអាចថែមសោះបានទេមែនទេចង់ថែមសោះទៀតកើតទេបែបហ្នឹងហើយអចង់ថែមបុគ្គលិកទៀតមិនមែនសោះទេគឺអត់កើតទេញ៉ៃញ៉ៃអញ្ចឹងកុំដាក់នៅហ្នឹងអីគួរតែដាក់នៅខាងខាងស្ដាំដាក់នៅខាងស្ដាំទៅឬមួយក៏ប្រើវិធីសាស្ត្រមួយទៀតខ្ញុំបរិញ្ញាបត្រអ្នកនរគ្នាឲ្យចេះប្រើដល់មីវិធីនេះល្អអ្នកនរគ្នាដាក់ចេះទៅរៀនចិត្តចប់អ្នកនរគ្នាចុចនៅស្រឡាញ់នៅកន្លែងនេះបន្តមកទៀតអ្នកនរគ្នាយក review អូ sorry នៅក្នុង review អ្នកនរគ្នាប្រើ Freak Pen Freak Pen បាទពេលអ្នកនរគ្នា Freak Pen អ្នកនរគ្នាអូមកឃើញហ៎វាអត់ទៅណាទេឃើញហ៎វានៅជាប់នៅទីនឹងរហូតអញ្ចឹងនៅកន្លែងនេះអ្នកនរគ្នាអាចប្រើអ្នកនរគ្នាចង់រកចំនួនបុគ្គលិកប្រុសបុគ្គលិកស្រីអីអ្នកនរគ្នាអាចលីសវាបានបើកាជាបញ្ជីបើកាជាតារាងមួយទៀតនៅលើនឹងតែម្ដងវាអត់ចេះរត់ទៅណាទេអូខេឥឡូវយើងចង់រកចំនួនបុគ្គលិកប្រុសយើងបើកតែពីរតារាងឯងបើកមកខ្ញុំដាក់ហ៊ុនអឺខ្មែរ OS បាត់ដំបងហើយខ្ញុំចាក់ហ៊ុនមកវាចូលពណ៌សំវិញអូខេកន្លែងនេះគឺយើងចង់ select time ទៀតបានទៀតនេះមានសរសេរសេះគេខ្លះអូខេឥឡូវយើងចង់ដាក់ប្រុសស្រីហេបើរកតប្រុសស្រីនេះมันពិបាកទេពីព្រោះវាសួររាប់មានតែពីរលក្ខខណ្ឌហើយខ្ញុំប្រាប់អញមិញអញ្ចឹងខ្ញុំដាក់ប្រុសស្រីហ្នឹងមូលហេតុអីបើខ្ញុំដាក់ប្រុសស្រីមើលដាក់តែប៉ុណ្្នឹងសិនបានទេហើយដឹងមូលហេតុនេះបើខ្ញុំដាក់អញ្ចឹងហ៎នេះអាខ្ញុំដាក់ flick pen មិញហ្នឹងណាអាខ្ញុំចុចនៅកន្លែងលេខ7នេះហើយខ្ញុំចូលមកកាន view ខ្ញុំយក flick penគឺដើម្បីអូសចុះក្រោមវាមិនបាត់តន័យដល់សតន័យយើងមានប៉ុណ្ណឹងឯងឥឡូវខ្ញុំថែមខ្ញុំលុបបណ្ដាចោលអស់លុបបណ្ដាចោលអស់ហើយខ្ញុំថែមតន័យខាងក្រោមនេះទៅក្រោមទៀតថែមប៉ុណ្នេះហេតុអីក៏វាអត់ដហើយដល់សតតែវាមាន merge merge cell នៅក្នុងហ្នឹងឯងនេះ cell នេះ merge ដល់ពេលមាន merge cell មិនអាចទាញបានទេណាចាំអញ្ចឹងគឺអ្នកនរគ្នាត្រូវទាញឡើងវិញបានទេបានអូខេសោះប៉ុណ្នេះរាប់បុគ្គលិកប៉ុណ្ណឹងមកក្រុមហ៊ុនធំបើរាប់តែប្រុសស្រីມັນជាប្របាកទេមែនទេយើងអាចសរសេរកូដចូលបានថាយ៉ាងម៉េចស្មើខោនអីបាញ់មិញខោនអ៊ីបប្រសិនបើរ៉េងនេះគឺកន្លែងប្រុសហើយអ្នកនរគ្នាមិនចាំបាច់ select ក៏បានដែរអ្នកនរគ្នាគ្រាន់តែ select តែពីរមកបានទេហ្នឹងដាក់ពី3នោះបានហើយហើយបន្តមកអ្នកអស់ហេវាយឲ្យច្រើនមកដាក់ពី300ដាក់1000អ្នកហ្មងណាតន់ហ៎ហើយអាហ្នឹងបើនិយាយថាវារត់ពីលេខ9ដល់លេខ1000ណាណាបាទខ្ជិលអូសហ្នឹងកាដេកខ្ជិលអូសតែតែបើថាអាសាអូសអូសមកអាអូសមកចំណល់ប៉ុន្មាននេះប៉ុន្មាន3000អ្នកអីទៅអូសអូសបាទប៉ុន្មាននេះ100ប៉ុន្មាន105បាទ105ហ្នឹងចាំបើយើងវាយមិនលឿនជាងអីដាក់1000ហ្មងតែដល់ណាដល់ទៅបាទចាំគេបញ្ចូលទៅណីដល់1000ហ្នឹងគេនៅតែគេនៅតែចេញដែរហ៎ដល់តែលេខ1000ណាហើយយល់ថាកំសត់ហ្នឹងផងអូខេហើយកន្លែងហ្នឹងត្រូវតែចាក់
សោស្រេចទាំងអស់ហើយចាក់សោក្បៀលក្ខណ្ឌលក្ខណ្ឌដែលយើងធ្លាប់ប្រើរាល់ដងយើងវាយចេះហើយយើងវាយថាស្រីស្រី interpol 93នេះបើយើងអត់ចង់វាយទេយើងលុបអាហ្នឹងចោលយើងគ្រាន់តែយកម៉ៅមកចុចពាក្យថាមែនស្រីហ្នឹងឡើយនេះត្រូវឡើយហ្នឹងត្រូវប្រុសហ្នឹងមែនទេរកប្រុសសិនបើចង់រកស្រីនេះចុចឡើយនេះអូខេគឺ93អ្នកដូចគ្នាហ៎ប៉ុន្តែឡើយហ្នឹងយើងមិនរកអាហ្នឹងទេយើងរកអាលើដល់ពេលអាក្រោមនរនេះមិនចាំបាច់ស្រីរូបមុនម្ដងទៀតដាក់ប្រុសឯងមែនទេគ្រាន់តែអោចចុះក្រោមមកវានឹងរកដល់ខ្លួនវាបងឃើញហ៎អានេះលក្ខមូលហេតុដែលខ្ញុំឲ្យប្រើអញ្ចឹងមែនទេសរសេរបែបហ្នឹងលឿនអានេះវាមិនតែស្រីប្រុសខ្ញុំបញ្ចូលក៏បានដែរហើយចុះមក24ខែក្រុង24ខែក្រុងណាបងនេះធ្វើបានទេគឺមកកោតទីទៅវាយម្ដង24ខែក្រុងហើយវល់ពេញដល់ហ្នឹងហើយតែបើធ្វើដូចខ្ញុំចេះស្រួលឥឡូវយើងមានតែប្រហែលខែយើងមានតែកំពង់សោមភ្នំពេញកដាលអីឥឡូវយើងវាយដូរពីអាហ្នឹងទៅជាលោកចៅអ្ហ៎បានលោកចៅអ្ហ៎ឥឡូវនេះខ្ញុំសរសេរពាក្យកណ្ដាលឥឡូវនេះខ្ញុំសរសេរពាក្យថាកំពង់កំពង់ចាមឥឡូវនេះខ្ញុំសរសេរពាក្យថាភ្នំពេញហើយខ្ញុំថែមមកកន្លងទៀតឥឡូវនេះខ្ញុំសរសេរថាមានអីគេទៀតកំពង់សោមកំពង់សោមអូខេអានេះខ្ញុំសរសេរតែ3ខែទេណាអញ្ចឹងបងអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នាសរសេររូបមន្តវិញហើយសរសេររូបមន្តពេញណាគេចង់រកថាតើសេះខែកដាមានប្រហែលអ្នកមកពីកំពង់ចាមមានប្រហែលអ្នកដែលចូលប្រឡងនៅក្នុងមណ្ឌលហ្នឹងអញ្ចឹងយើងរាប់យ៉ាងម៉េចដឹងមើលរាប់យ៉ាងម៉េចប្រើរូបមន្តឲ្យបាទរូបមន្តអីអស់គ្នាអត់អីបដាលព្រោះឲ្យយើងខ្លាចបាទដដែលណាបាទ account អីដូចតែមិញហ្នឹងគាត់ចង់ឲ្យដឹងឲ្យឆ្លើយមើលពីណាគេឆ្លើយអីផ្សេងទៀតអត់ហាហើយសារនេះឆ្លើយពីអីគេ rank ហ្នឹងយកពីណាវិញពីកំពង់ចាយកខេតបាទឆ្លើយតែប៉ុណ្្នេះមកឲ្យធ្វើម៉េចសាយបងខ្ញុំបើករណីបាទវាយអាកទុយខាងក្រោយហ្នឹងឲ្យច្រើនមកវាយកាន់តែច្រើនកាន់តែល្អណាខ្លាចតែអត់មានមិនអញ្ចឹងក្បៀសវាយក្បៀសមិនកើតយើងកំពុងតែវាយលេខថែមណាបាទវាយលេខថែមទៅបានន័យថាឲ្យវាចេញណាបានន័យថាទោះបីជាអ្នកឯងនឹងចង់បញ្ចូលទៅនៃរហូតដល់សិស្ស1100អ្នកក៏នៅតែក៏នៅតែចេញដែរបើចង់ថែ1100អ្នកតិចពេកដាក់10000 1000អ្នកណាចង់ចង់បញ្ចូលដល់10000អ្នកក៏នៅតែចេញដែរព្រោះតែវាមិនមកសាលាមិនអាចលើសនឹងបានទៀតទេតែប៉ុណ្ណឹងបានឯងរបបចាក់សោចាក់សោក្រឹបហើយក្បៀសក្បៀសហើយចូលដល់លក្ខខណ្ឌលក្ខខណ្ឌយើងបើយើងវាយយើងត្រូវវាយស្មាកំពង់ចាមកំពង់ឆ្នាំងកពូលសាត់បាត់ដបងប៉ៃលិនសួរថាអាសាវាយទេមកអញ្ជើញអង្គុយកែរូបមកយ៉ាងរហូតយូរណាណានៅតែចាអង្គុយចាប់និយាយវាយវាយតែកំពង់ចាមមួយវាអត់ចេញដូចគ្នាអត់ចេញទេនៅវាយកំពង់ចាមធ្វើមួយកំពង់ចាមរកកំពង់ចាមមកម៉ាអ្នកកំពង់ចាម3អ្នកហើយដល់ពេលមកដល់ឡៃនេះតាប៉ឡៃនេះត្រូវវាយកដាលណាអូវាយកំពុងឆ្នាំងម្ដងនេះវាយពូសាត់ហត់ណាពីយើងស្លាច់មកដែរព្រោះពេលហ្នឹងបាទស្លាច់តែមកទៅបើចាំវាយធ្វើអីគេរៀបគេរៀបខែទៅហើយយើងស្លាច់ប៉ាច់តែម្ដងមួយហើយកុំចាក់សោកន្លែងជ័យ2ហ្នឹងឯងព្រោះអត់ចាក់សោនៅពេលដែលយើងអោចចុះក្រោមវានឹងរត់ជ័យ2ដល់ពេលវារត់ចុះក្រោមមួយទៅជ័យ3ហ្នឹងណា
ហើយវារាប់ចុះក្រោមមួយទៀតទៅជាចេ4វារាប់ចុះក្រោមមួយទៀតទៅជាចេ5អញ្ចឹងវានឹងរាប់មុនបើវារាប់កដាតោះវារាប់កំពង់ចាមវារាប់អំពេញវារាប់កំពង់សាមមកខ្លួនវាតែម្ដងជឿស្លេចមកបែរនេះចេប៉ុន្មាននេះចេ2ហ៎នៅពេលដែលយើងអត់ចាក់សោគឺវាហ្នឹងរាប់តាបើយើងចាក់សោវាអត់រាប់ទេយើងមើលអានេះអា9ដល់អា1100នេះ11000នេះគឺនៅតែអាសាដដែលរហូតប៉ុន្តែអាចេ2ដែលយើងអត់ចាក់សោវានឹងរាប់ថយរាប់ថែមចុះមកក្រោមម្ដងមួយ2ហើយវាហ្មង2ហើយវា3ចឹងឡើយនឹងទៅជាចេចេ3 3ហើយវា4ហើយចេ4ស្អីគេចេ4ពេញហ៎ហើយចេមកដល់នេះចេចេ5ចេ5អីគេកំពុង30ចឹងវារាប់ឲ្យតែម្ដងនេះមិនចាំបាច់ប្រវាក់វាយទេ24ខែក្រុងធ្វើតែ1អូខ្វោហើយតោះនេះតោះធ្វើតែ1ឯងបើថាយើងអត់ធ្វើអញ្ចឹងឲ្យឡាយទៅចូលប្រវាក់កំពុងចាំ24ខែក្រុងត្រូវតែធ្វើ24ដងមកគួយបាយឈ្មោះអាហ្នឹងដល់រហូតតាន់ concept ហ្នឹងណានេះហើយអានេះមូលហេតុដែលខ្ញុំឲ្យធ្វើចាក់ Africa Pen មិនមែនគឺដោយសារអញ្ចឹងវាបាត់អត់ទៅនៅខាងលើទេអេយើងដាក់អញ្ចឹងខុសហើយមែនទេយល់ថាខុសហ៎យើងចង់ឲ្យវាចេញដោយសារក្បាលមកឲ្យបើដាក់អញ្ចឹងតើមិនដឹងថាណាក្បាលណាកតុយវាយបន្ថែមទៅនៅមិនដឹងណាដល់ពេលចង់វាយបន្ថែមទៅនៅក្រោយចឹងដាក់ណាស្អីគេស្អីគេឡើយអញ្ចឹងយើងលុបវិញចូលមកកាន់ view ដោះ flick pen ចេញវិញ and flick មកលើគេបន្តមកទៀតនេះចង់ចាក់ពីដើមណាគឺសុំចុចពីដើមក្រមហ្នឹងបើនេះថាចង់ឲ្យឃើញអាលើយើងចុចក្រមអាលើហ្នឹងចាំវាឃើញចាប់ពីព័ត៌លឿងឡើងទៅខាងលើចាំយើងចុចពីក្រមវាមួយមកហើយចុចយូចុច flick pen យកលើគេដោះកាលើគេដាក់កាលើគេដែរចាំអូមកឃើញតែព័ត៌លឿងហ្នឹងទេហ៎រូបមុនមកធ្វើហ្នឹងអូខេអញ្ចឹងសរសេររូបមន្តដែលយើងចង់បានហើយឥឡូវគេសួរទៀតគេសួរថាតើអ្នកដែលរកចំនួនកូនអ្នកដែលនៅកំពង់ចាមមានប្រមាណអ្នករូបមន្តអីទីពុកកូនអ្នកនៅកំពង់ចាមអានេះជាអីគេចេះជាចំនួនបុគ្គលិកចំនួនកូនអូខេអញ្ចឹងយើងបង្កើតកលមមួយទៀតយើងទាញយកតែម្ដងតែកុំឲ្យប្រហាក់ទីឡើងលើតែឲ្យវាធំប៉ុនគ្នាហើយលុបរូបមុនចោលតែខ្លៃនេះវាជាចំនួនបុកបុកកលិតបាទប្រហែលអ្នកប្រហែលអ្នកចាំនេះចំនួនកូនស៊ីហោគេចាំថាកូនបុកកលិតនៅក្នុងខែកដាលហ្នឹងមានប្រហែលអ្នកដែរចំណាយអស់ប្រហែលដាក់ប៉ុននេះទៀតចំណាយអស់ប្រហែលណាចំណាយលើកូនបុកកលិតហ្នឹងហ៎នេះចំណាយហើយដាក់ចុចមួយមកកូនឬក៏បុគ្គលិកមួយមួយនោះអស់ប្រហែលដែរអូខេអ្នកណាធ្វើបាននៅកន្លែងនេះតោះខ្ញុំបោះឲ្យទៅធ្វើមកធ្វើអ្នកណាស្ម័គ្រចិត្តធ្វើទៅលើមែនរកចំនួនកូនរបស់បុគ្គលិកដែលនៅខែកដាលធ្វើឲ្យហ្នឹងមានអ្នកស្ម័គ្រចិត្តដែរចូលធ្វើនឹងកុំព្យូទ័រមកលោកបាទចូលធ្វើកុំព្យូទ័រខ្ញុំហ្នឹងឡើយអ្នកណាស្ម័គ្រចិត្តបានទេបើសួរថាអ្នកណាស្ម័គ្រចិត្តទេតែបើថាមិននេះទេឲ្យស្រីធ្វើតោះហើយគេស្ទើរបបផាទៅប្រកាយចឹងខ្ញុំធ្វើមួយខ្ញុំនឹងខាងណាគេមានឈ្មោះច្រើនណាស់មកបងអាទិត្យឬមករាបងពលកោចូលប្រហែលអ្នកនេះបាទស៊ីស្ទើរបបផាធ្វើតែខ្ញុំមានថាខ្ញុំធ្វើហ្នឹងថាខ្ញុំតាមអត់តនេះឥឡូវបងរាជិតធ្វើ
ញុំបោះទៅហើយកាន់ម៉ៅមិនកាន់ហើយកាន់ហើយអូបាទណាំសរសេរខ្លួនឯងដោហ្វុនពីខាងបងផងនឹងហើយចាំអីយ៉ាចោលឲ្យណាស្គយដោម៉ៅហ្នឹងហើយដោហ្វុនពីខាងបងហើយដោហ្វុនពីខាងខ្ញុំសិនច្រឡំគ្នាទៅវិញទៅមកឲ្យហ្វុនពីរនៅជ្រះនេះយកម៉ៅបាត់ដោហ្វុនឡើយខ្ញុំសិនបងដោហ្វុនខាងក្រោមហ្នឹងហើយអញ្ចឹងឯងហ្វុនខ្មែរនៅខាងបងអង់គ្លេសនៅខាងខ្ញុំខ្មែរទេអញ្ចឹងវាមកកុំព្យូទ័រនឹងស្គួតបណ្ដោយចំអាខាងនោះខ្មែរខាងនេះអង់គ្លេសខ្ញុំចេញអីហើយអាខោនអីចាំមើលរាប់កូនអីយ៉ាចំអត់ចេញអញ្ចឹងលោកខោនទេចឹងមែនខោនអសទីមួយទៀតស៊ីនោះត្រាច់យោបងចុចពីរដងបាទនឹងចំនួនកូនចំជើងមិនអចំនួនកូនមិនមកសិលខេតកំពង់ចាមកំពង់ឆ្នាំងអូខេត្រូវមានអីបានទេកុំសរសេរធ្វើពេញស្ដាយយើងហីអីតម្រៀនមាញ់មិនធ្វើអដែលតាមសោនមួយពងណាទីហ្នឹងបានច្រើនទៀតចាក់សោសិលចាក់សោវាចាក់សោ KI4 បង KI4 មែនហ្នឹងឯងពេលថាច្រើនពេកបងលុបចោលមួយហ្នឹងអានេះស្លេចផងស្លេចសិនចាក់សោស្លេចចាក់សោចាក់បោផ្ទាំងហ្នឹងបងខាងមុខអត់ចាក់ហ្នឹងចាក់បានមិនទៅហៀងទេបងឯងគេអាប់ស្ដាប់អត់ចាក់ទេបានចាក់ម្ដងមិនទៅហៀងក៏បានទៅចូលវិលអាប់ស្ដាប់ហ្នឹងចាក់មួយទៅមិនទៅហៀងទៀតទេគ្រប់ណាស់ហ្នឹងបងឯងមើលខ្លួនឯងមើលគ្រប់ណាស់អាប់ស្ដាប់ចំហឆ្លងណាបាទចិត្តថាផបានហ្នឹងហើយក្បៀសមួយកុំអូខេធ្វើមកយើងចាប់ដើមសរសេរទៀតណាតម្រៀនបាញ់មិញនេះបាន20ចោលដែរទុំកុំសំស្លាប់កបៀលក្ខណ្ឌទី2អូទីសំអឺលក្ខណ្ឌទី2បងអត់អាចរាប់ចំនួនកូនហ្មងបានទេឥឡូវបងទៅរាប់កូនដែលជាស្រីចុះបាទអីអាហ្នឹងបងទៅរាប់កូនដែលជាស្រីចុះហៅកូនស្រីអ្នកដែលនៅខែកដាហ្នឹងមានប៉ុន្មានកូនហៅកូនស្រីបានរាប់បានតែបើថារាប់ចំនួនកូនហ្មងអត់អាចរាប់បានទេគេអត់ប្រើរូបមន្តខោហ្នឹងឯងអីអត់ចេញទេចំនួនកូនស្រីហ្នឹងមានកូនស្រីចឹងស្លេចចំនួនកូនឯងស្លេចស្រីហ្នឹងស្លេចចំនួនកូនស្រីមកវាយពាក្យថាស្រីព្រោះយើងអត់មានបានអត់បានសរសេរពាក្យស្រីប្រុសទេអញ្ចឹងត្រូវតែវាយហើយស្លេចចំនួនកូនស្រីអាហ្នឹងមានចំនួនកូនទេអឺខោបាត់ហើយខោខោខោអត់មានកូនស្រីកូនប្រុសផងហ្នឹងអញ្ចឹងត្រូវនេះលក្ខខណ្ឌហ្នឹងគឺប្រើបានតែម្ដងតែស្លេចភេទស្រីចាត់ទោះជាកូនស្រីចាត់ទេឥឡូវមែនស្លេចកូនស្រីស្លេចបុគ្គលិកដែលជាស្រីដែលមានកូន
មានម៉ានអ្នកអញ្ចឹងចុះដល់ណាក្បៀសមួយមកអាហ្នឹងលក្ខខណ្ឌហ្នឹងត្រូវហើយនៅខែកដាហ្នឹងអូលក្ខខណ្ឌហ្នឹងត្រូវទេលុបធ្វើអីជ្រុលដៃទៅបាត់ហើយហ្នឹងមានចុចអតោដល់ចុចច្រើនទៅមកទូទៅភ្លឹងទៅទៀតគូធ្វើមកបាទតាខ្ញុំខ្ញុំធ្វើមកអញ្ចឹងអូខេអឺមកបងប្រឡែងម៉ែសិនខ្ញុំបាត់បងសាទៅអឺលក្ខខណ្ឌមិនមែនគេយកមិនអាចធ្វើការទេពីព្រោះលក្ខខណ្ឌមិនមែនគឺជាលក្ខខណ្ឌមួយផ្សេងខុសពីលក្ខខណ្ឌដែលយើងអាចធ្វើទៅរួចណាយើងត្រូវមើលថាអឺបើយើងរកចំនួនកូនគឺយើងមិនអាចប្រើ count បានទេអត់ណាតែបើគេថាចេះអឺទៅរកបុគ្គលិកដែលនៅខែកដាលដែលជាស្រីហើយដែលជាស្រីហ្នឹងណាមានប្រហែលអ្នកបាទអាហ្នឹងយើងប្រើយើងប្រើអី count if បានយើងប្រើ count if s បានប៉ុន្តែបើរាប់ចំនួនកូនមិនអាចប្រើ count if បានទេគេគឺប្រើ sum if ចាំស្មើ sum if sum if គឺបូកធម្មតាតែមាន sum if s ទៀតដល់យើងប្រើ sum if សិនអញ្ចឹងបើយើងបូកតែធម្មតាទេបានន័យថាយើង select rank យើង select rank ណាមួយអញ្ចឹងយើង rank របស់យើង rank យើង select មុនដំបូងបានន័យថារាប់ចំនួនស្រីមើលប្រព័ន្ធនេះសិនខ្ញុំដាក់ស្រីទាំងអស់ហ្នឹងហើយខ្ញុំដាក់ខ្ញុំចាក់សោខ្ញុំវាយឲ្យច្រើនតិចទៅហើយខ្ញុំចាក់អញ្ញានេះលេខនេះហ្នឹងនៅខាងក្រោមហ្នឹងទី9មកមែនទី9ទេ2 2ហ្មង10អូខេលេខ10 10មកចាក់សោមួយក្បៀសលក្ខខណ្ឌរាប់អីរាប់ស្រីបាទរាប់កូនដែលជាយើងអត់មានរាប់ចំនួនកូនហ្នឹងមិនមែនកូនជាស្រីទេណារាប់ចំនួនមនុស្សស្រីដែលមានមិនស្រាប់សាមម្ដងទៀតទេតាមអ្វីដែលយើងសរសេរគឺរាប់អ្នកដែលនៅខែកដាដែលមានចំនួនកូនថាកូនអ្នកខែកដាមានទាំងអស់ប្រមាណអ្នកណាចឹងអត់ប្រកាន់ស្រីប្រុសរត់អត់ប្រកាន់ស្រីប្រុសឲ្យរាប់ចំនួនកូនអ្នកដែលនៅតាមខេត្តមួយតើខេត្តមួយហ្នឹងមានកូនសរុបបុគ្គលិករបស់គាត់ហ្នឹងមានកូនសរុបចូលគ្នាប្រមាណអ្នកហើយចំណាយលើកូនហ្នឹងអស់ប្រមាណអាហ្នឹងនៅលើនេះឥឡូវយើងអត់ទាន់រាប់ប៉ុណ្ណឹងទេចឹងយើងរាប់តែលក្ខខណ្ឌអ្នកខេត្តកណ្ដាលមានកូនប្រមាណអ្នកឲ្យសរុបទាំងអស់តើកូននៅខេត្តកណ្ដាលមានប្រមាណអ្នកនៅក្នុងបុគ្គលិកគាត់ហ្នឹងអញ្ចឹងទី1យើងស្លេចអាមិនទៅស្លេចប្រុសស្រីអាណាវិញឆ្កយខុសហើយណាបើចង់រាប់អ្នកខេត្តកណ្ដាលគឺមានស្លេចហ្នឹងទេអីគេបាទលេខខេត្តអាប់បន្តមកទៀតលក្ខខណ្ឌគឺយកអ្នកខេត្តកណ្ដាលនេះណាហើយក្បៀសយើងបូកអីសាមសាមរេងយើងចាំបូកអីចំនួនកូនចំនួនកូនមែនទេនេះអញ្ចឹងស្លេចអានេះរេងអញ្ចឹងសាមរេងសាមរេងមួយហ្នឹងគឺវានឹងបូកហ្នឹងយើងស្លេចទាំងអស់មកឲ្យថែម01ទៀតខាងចុងឲ្យវាទៅហើយចាក់សោមកវាផងរួចអស់ហើយហើយអស់ហើយលក្ខខណ្ឌខ្ញុំក្រោយហើយ interpol មកវាប្រាប់ថាកូនអ្នកខែកដាមាន5នាក់ឥឡូវមកមើលតន័យរបស់យើង
កងចាមកងចាមកដាល4នាក់នំពេញកដាលម្នាក់5ហ្នឹងអាក្រោមកំពុងសំនោះហ្នឹងដូចគ្នាពួកខ្ញុំគូពីច្រឡំមក5ត្រូវហើយចូលចូលក្រោមមកវានឹងចេញមកឲ្យតែម្ដងនេះកំពុងចាមក៏5ដែរហើយព្រំពេញ6ចំណាយកំពុងសំអូសចូលក្រោម33រហូតវា270កូនណាចាំតែគេចូលរូបមុខរូបមុនមកវាខ្ញុំអត់ទាន់លម្អិតឲ្យទេសុំម្ដងទៀតណារូបមុនមកវាអ្នកនរអ្នកត្រូវចងចាំរូបមុនអ្នកនរនេះមើលរូបមុនងាយយល់ទេតែអ្នកនរមើលលក្ខខណ្ឌរូបមុនយល់សាំអ៊ីតទី1គឺរែងរែងដែលត្រូវបូកសិនណាណា sorry រែងដែលមានតំណែងដែលយើងចង់បានសិនយើងចង់បូកអ្នកនៅខែកដាមែនទេបូកកូននៅខែកដាអញ្ចឹងតែរែងមួយណាដែលមានកូនអ្នកបូកអ្នកនៅខែកដាលុះត្រាណាតែយើងស្លេចរែងខែសិនណាណាបន្ទាប់ពីរែងហើយគឺលក្ខខណ្ឌចុះលក្ខខណ្ឌអ្នកនរអ្នកឲ្យខ្ញុំបូកអីអញ្ចឹងមកនេះថានៅក្នុងអាលក្ខខណ្ឌដែលអ្នកនរអ្នកបានឆ្លៃពីមុននេះតែអ្នកនរអ្នកចង់បូកអីអញ្ចឹងយើងចង់បូកត្រូវតែលក្ខខណ្ឌអាកដាហ្នឹងត្រូវតែជាលក្ខខណ្ឌដែលមាននៅក្នុងអាយើងឆ្លៃពីមុនមកណាតើនេះមិនមែនអាឡៃនេះដាក់ខេតដល់ពេលកន្លែងនេះទៅជាប្រុសស្រីវិញបានអត់អត់បានទេបើកន្លែងនេះមានប្រុសស្រីកន្លែងនេះយកប្រុសស្រីត្រូវទេត្រូវត្រូវតែបើកន្លែងនេះជាខេតកន្លែងនេះគឺត្រូវតែជាខេតបាទចុះបើកន្លែងនេះជាឈ្មោះកន្លែងនេះត្រូវតែជាបាទលក្ខខណ្ឌហ្នឹងគឺត្រូវតែជាឈ្មោះហើយលក្ខខណ្ឌចុងក្រោយគឺជាលក្ខខណ្ឌបូកអញ្ចឹងបើសិលេចទាំងអស់ហ្នឹងឯងឆែកមើលទាំងអស់ហ្នឹងឯងបបមានអាណាដូចអាកដាលនេះតើខ្ញុំបូកអាណាបូកអាណាបញ្ចូលគ្នាអញ្ចឹងយើងថាបូកចំនួនកូនបូកចំនួនប្រាក់ខែឬមួយក៏បូកចំនួនអីផ្សេងទៀតបាទណាបាទអញ្ចឹងវានឹងធ្វើការបូកចំនួនកូនសរុបចូលគ្នាគឺអូខេហើយណ៎ណាមិនតន់ច្បាស់ទៀតលុបចេញសរសេរម្ដងទៀតហើយវិភាគបែបក្មេងសាំអ៊ីតថេតរ៉ែងដែលសារតើយើងចង់បូកកូនអ្នកតាមខេត11អញ្ចឹងយើងត្រូវតែ selectខេត select ឲ្យច្រើនបន្ទាប់មក complete ចាក់សោចាក់សោហើយ complete ក្បៀដើម្បីចូលលក្ខខណ្ឌទី2លក្ខខណ្ឌទី2បើយើង select ខេតគឺលក្ខខណ្ឌក៏ទៅតែខេតដែរឥឡូវបូកកូនខេតណាបើយើងចង់បូកខេត11យើងអាចសរសេរចូលបានដាក់ថាកណ្ដាលភ្នំពេញព្រៃវែងអញ្ចឹងប៉ុន្តែធ្វើអញ្ចឹងអ្នកនរអស់នេះចំណាយពេលធ្វើច្រើនអញ្ចឹងគឺយើងធ្វើរៀបចំខេតឲ្យហើយយើង select តែម្ដងនៅពេលអូចុះក្រោមវានឹងធ្វើការរត់តគ្នាជិះ J3 ហើយ J4 J5 J6 អញ្ចឹងវាបូកលឿនអញ្ចឹងយើងធ្វើបែបហ្នឹងហើយបន្ទាប់មកទៀតលក្ខខណ្ឌនេះគឺលក្ខខណ្ឌសាមរែងចុះបាទខ្ញុំឆែកនៅក្នុងនេះហើយខ្ញុំឆែកឃើញថានៅហ្នឹងនៅខែកដាលដែរហើយខ្ញុំបូកអីដោយសារសាមវាបូកបូកអីចឹងអាចបូកចំនួនកូនដាក់ដល់ណាដល់ហើយចាក់សោវាផងខ្ញុំតាមសូនដើម្បីឲ្យវាបូកដល់ច្រើនលេខអ្នកដែលមើលអត់យល់ប្រយ័ត្នអត់ដឹងអីខ្ញុំខ្ជិលស្លាច់អីអស់ច្រើនពេកហើយ enter ទៅមកហើយអូចុះក្រោមមកអាតំបូងនេះជេ3ពេលអូចុះក្រោមទៅជេ7មែនជេ4គឺសំដៅលើខេត្តកំពង់ចាមជេ5គឺសំដៅលើភ្នំភ្នំពេញនេះជេ5ហ្នឹងដល់ពេលជេ6គឺកំពង់សោមនេះជេ6ហើយយើងមើលនៅកន្លែងនេះយើងឃើញយើងដាក់ម៉ៃលើកំពង់សោមមកគឺជេ6តាន់ប៉ុណ្ណឹងអត់មិនថៃលំអត់នៅកន្លែងហ្នឹងលំអត់ប៉ុណ្ណឹងខាតពេលយើងទៅមុខ
ដើម្បីលុបចោលអាណាដែលវាមិនត្រូវម៉ៅស្ដាំ delete delete sheet អាហ្នឹងចុច time ហ្នឹង insert ម៉ៅស្ដាំ insert ដូចមកចុចលេខលេខបូកចុចលេខបូកវាទៅខាងចុងដែរតោះនេះប៉ុណ្ណឹងបើអូខេហើយគឺអូខេតែបើមិនតាន់អូខេទេក៏អូខេដែរបាទក៏ចាត់ទុកថាអូខេដែរនិយាយឲ្យមានប្រសាសន៍តើគ្រូខ្ញុំចេញពីទូរស័ព្ទមួយឲ្យខ្ញុំហៅខ្ញុំខ្ញុំនិយាយទៅលោកគ្រូលឿនអឺនិយាយចេញពីទូរស័ព្ទអ่ะថ្មទូរស័ព្ទអស់ថ្មឥឡូវហ្នឹងពួកនិយាយទូរស័ព្ទឡើយមែនចាបាទចេញមកចឹងអូខេចិត្តចប់ដែរអីទៅច្នៃលើកូនយើងចង់បូកច្នៃលើកូនណាតើរូបមន្តដដែល 3if បន្ទាប់មក select ខេតដាក់សូនឲ្យច្រើនចាក់សោដាក់សូនឲ្យច្រើនដើម្បីឲ្យវាសរសេរថែមបានណាខ្ញុំនិយាយដែរណាខ្លាំងខ្លាអត់យល់ជាពិសេសអ្នកដែលមើលវីដេអូហ្នឹងហ្មងមើលមកតាមដានហើយចុចមកបំឡងប្រកដាអីដាក់ឆ្ងល់វល់ចេះគូសរសេរហិតថែមសូនពីរមកទៅស្អីក៏ណាតបមកទៀតបាទខ្ញុំមើលចុចដុំម្ឡងវល់ពេញហ្នឹងអត់តាមលំដាប់តបមកយកបូកអ្នកខែកដាឬលក្ខខណ្ឌនៅក្នុងចំណោមទាំងអស់ហ្នឹងគឺប្រកាសជាមានអាលក្ខខណ្ឌកដាហ្នឹងឯងអញ្ចឹងយើងលើអ្នកដែលនៅកដាហ្នឹងបន្តមកទៀតយើងបូកស្រានេះបូកចំណាយលើកូនទេមិនមែនបូកចំនួនកូនទេមួយណាចំណាយលើកូនគឺទឹកប្រាក់នេះមែនទេសរុបលោកបាទអញ្ចឹងគឺយើងយកអាចំណាយលើកូននេះតែចំណាយលើកូនទាំងអស់ហ្នឹងវានេះឡើយសរុបនេះណាបើយើងដាក់ឡើយនេះបូកទៅ20000ណាកូន3ណា20000ណាគេយើងយកកន្លែងស្របនេះយើងស្លាយតែបន្តិចមកបានហើយស្លាយតែ2ក៏បានដែរហើយ time zone ច្រើនកាន់តែបើអត់ចង់អត់ខ្វល់ណាអ្នកដែលមើលវីដេអូខ្ញុំសំដៅទៅលើអ្នកមើលវីដេអូដែលគាត់ចង់ time zone ប្រមាណក៏ time ទៅអត់អីទេមានន័យថានេះអា1100ហ្នឹងមានន័យគឺជាលេខនេះបើខ្ញុំវាយតែលេខ11គឺវាចេញតែមួយលេខទេពី10ដល់11នេះពី10ដល់11អញ្ចឹងគឺនេះវាស្លាយមកនេះ10ហើយនេះ11ឯងខ្ញុំវាស្លាយតែ2ហ្នឹងឯងហើយបើខ្ញុំដាក់10 6គឺវាចេញដល់16នេះចាំបងខ្ញុំថាដាក់កាន់តែច្រើនវាកាន់តែល្អគឺគេនឹងវាយវានឹងស្លាច់អូសកាន់តែច្រើនចេះគេសំណើទៅលើអ្នកមើលវីដេអូគេចាប់លក្ខខណ្ឌនៅគឺនៅចាក់សោមួយទៀតស្រាច់ពីលើវាចាក់សោ interpol map មកនេះអត់សរសេរក្បៀសប្របាអានខ្លួនឯងអូខ្វោកមកនេះប្រហែលនេះ540000នេះ100000 100000 210000តន់ស្អីនឹងក្រត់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 អូខេបាទថាតន់ហើយយើងចូលលំហាត់មួយទៀតព្រោះបាំងសៅរ៍អាទិត្យវាច្រើនណាស់ខ្ញុំទៅណាចូលគួរទៀតណាបាទអឺទៅធ្វើអាហ្នឹងថែមកបឡោនបឡោនទៅប៉ុណ្ណឹងហើយនឹងចេះចាក់ដូចខ្ញុំនេះណាឃើញអូសទៅនៅតែឃើញអសនឹងរត់ទៅដល់អាហ្នឹងគឺ flick hand ណាទៅស្រាប់ម្ដងទៀតណាបើចង់ឲ្យឃើញប៉ុណ្ណាឧទាហរណ៍ចង់ឲ្យឃើញតែលេខ9ទៅឈរពីលើលេខ10ចង់ឲ្យឃើញតែលេខ10ឈរពីលើលេខ11ដល់ណាចង់ឲ្យឃើញតែលេខ15ឈរលើលេខ16តើនៅតើបានមិនមែនចាក់បានប៉ុណ្ណឹងទេចាក់ពីឆ្វេងមកស្ដាំបានទៀតចង់ឲ្យឃើញតែភេទអត់តែឈ្មោះឈរពីលើ page ហើយចូល view ហើយយកពាក្យ flick pan ហើយយក flick column ពាក្យ column មក
អូភ្លេចកឡំអញមិញច្រឡំនេះឈរខុសទីតាំងនេះដោះវាវិញអានហ្វ្រីកផែនវិញមកវាដាច់ហើយមើលណាអានេះគឺយើងដាក់ថាហ្វ្រីកហ្វើសកឡំចាំបានន័យថាតាកឡំទី1ហ្នឹងដល់ពេលអានេះហ្វ្រីកថបរោបានតែជួរទី1ដែរអញ្ចឹងយើងហ្វ្រីកផែននេះយើងឈរអញ្ចឹងមកយើងហ្វ្រីកផែននេះទៅបានដូចគ្នាញ៉េតាលើដូចគ្នាប្រើតាលើទេណាចូលមកក្នុងតែកម្រមានអ្នកប្រាអញ្ចឹងដោះវិញកម្រមានអ្នកប្រាអញ្ចឹងគេត្រាយពីខាងលើមកក្រោមទេដោះវិញគេវាអញ្ចឹងណាវាអក្រក់មើលដល់ពេលចង់បំពេញតន័យអាលើអានេះស្អីគេអាក្លោនេះក្លោនស្អីគេដឹងលេខនឹងលេខស្អីផងដល់ពេលអញ្ចឹងយើងវាយទៅអាចច្រឡំតន័យតែបើយើងឃើញថៃថតចំណងជើងយើងអាចដឹងថាជាស្អីអូខេចប់ឥឡូវទៅភោជនីយដ្ឋានភោជនីយដ្ឋានប្រើវិក្កយបត្រដដែលណាបងប្អូនប្រើវិក្កយបត្រដដែលថាទៅហើយវិក្កយបត្រនៅទីណាទេនេះប្រើវិក្កយបត្រដដែលបដូរពីលេខរៀងទៅជាលេខកូដប៉ុន្តែកូពីវិក្កយបត្រហ្នឹងទៅជា2បានន័យថាច្រឡងវាចេញណាកុំដូរនៅក្នុងហ្នឹងចេះច្រឡងវាទេមកស្ដាំយកពាក្យថាមូឬកូពីហើយអាហ្នឹងឈ្មោះអីគេមែនអីយើងកូពីមកមែនចំណាយបាទអញ្ចឹងយើងឈរពីលើចំណាយផ្សេងហើយយកពាក្យថាកូពីហើយកុំបដូរឲ្យលើបានន័យថាវានៅក្នុងហ្នឹងដដែលហ្នឹងណាបើយើងចង់ទៅកាន់ទំព័រផ្សេងយើងរើសទៅអឺក្រដាសផ្សេងតែបើយើងនៅក្រដាសកុំប៉ះពណ៌វាហ្នឹងណាតោះខ្ញុំនិយាយចំណាយផ្សេងហើយអូខេមកចឹងចំណាយផ្សេងកូពីទៅជា2ឃើញ1 2ហើយចាប់ផ្ដើមធ្វើការដូរដូរឈ្មោះទៅជាលេខទៅជាកូដទៅមើលលេខកូដទៅជាខ្មែរក៏បានដែរតន់មើលខ្លីៗខ្ញុំលុបចោលអស់កុំឲ្យវាពុលទុកមើលទៅឃើញច្រើនពេក delete ចោលអានេះលុបចោលដែររួចហើយបន្តមកទៀតបកកើតស៊ីតមួយទៀតដាក់ឈ្មោះថាតារាងមុខម្ហូបដាក់ឈ្មោះថា menu ដូចខ្ញុំអញ្ចឹងណាម៉ាណុយហ្នឹងណាលីបាយហ្នឹងបាទដាក់ថាម៉ាណុយបន្តមកបកកើតតារាងចំនួន5ដូចខ្ញុំអញ្ចឹងណាហើយសរសេរលេខកូដវាសរសេរលេខកូដអីក៏បានដែរហើយចំណងជើងសរសេរអីក៏បានដែរហើយដាក់តម្លៃដាក់អីមករៀបឲ្យបានដូចខ្ញុំអញ្ចឹងហើយរូបភាពនេះចេះយកមកដាក់ហើយគ្រាន់តែចូលមកកាន់អ៊ីនធឺណិតទេផ្លាច់អត់ចេះវាយចូលអ៊ីនធឺណិតមកហើយដាក់ថាមកហូបម៉ែវាយមកហូបខ្មែរមកចូលរូបភាពហើយអូអឺមកហូបក៏បានដែរខ្មែរហ្វូតវាយអសនេះវិញល្អជាងសបោស្បែកជាងខ្មែរហ្វូតអូខេអញ្ចឹងមកហើយយើងប្រមូលរូបភាពឲ្យតូចទៅ control ដកអាយ៉ាចេះណាឬមកចឹងកន្លែងនេះដកបន្តិចចេះអូខេហើយកាត់មកតោះនេះប្រើ fast capture កាត់ឬមកកាត់ចោលអីគេ print screen ពោកមកហើយចូលមកឡៃរូបភាពហ្នឹងមក control អីគេ control v បាទ control v ភ្លក់មកហើយធ្វើម៉េចបណ្ដាច់អានោះបាច់អាលើលើ scrub ចូល format ចុច scrub ហើយកាត់ចោលកន្លែងណាចង់កាត់ចោលកាត់ចោលទុកទៅមកហូបតែយើងមិនបាច់កាត់ក៏បានចង់ទុកវាក៏ទុកដែរបាទទុកទាំងអស់ក៏ទុកដែរបាត់ដាក់ក៏បាននិយាយថាចង់និយាយអញ្ចឹងអានេះខ្ញុំគាត់ដាក់វាល្អមើលទេបើថាដាក់ទៅវារៀងឆ្កងសបល្អអញ្ចឹងណាមើលថាលុបចោលទៅវារៀងស្អាតអត់ស្អាតទេថែមបន្តិចទេ
អូខេរួចហើយណាចាំចាំទៅវិញបកកាថែមេនយូមួយទៀតហើយគប់២វិក្កយបត្រទៅជា២កុំលុបឲ្យវិក្កយបត្រចាស់ប៉ុន្តែបដូរទៅជាម៉ូដវិក្កយបត្រថ្មីឲ្យអាចឆ្នៃម៉ូដឲ្យស្អាតជាងមុនក៏បានដែរហើយលុបចោលតមកទៀតកូដនេះក៏លុបចោលដែរគ្មានលេខរៀងទេចាំដល់លេខរៀងបកកើតលេខរៀងមួយទៀតហ្នឹងណាចាំដល់លេខរៀងបកកើតលេខរៀងមួយទៀតបានតាមបាច់បកកើតទេលុបចោលដៃនឹងបញ្ចូលកូដតែម្ដងមើលយើងប្រើរូបមន្តមួយទៀតដែលមានឈ្មោះថា VLOOKUP អញ្ចឹងកន្លែងនេះគឺអ្នកនរអស់នេះបញ្ចូលកូដកន្លែងនេះអ្នកនរអស់នេះបញ្ចូលរូបមន្តឥឡូវយើងមើលកូដរបស់យើងយើងប្រើគេ K01 រហូតដល់ផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងកន្លែងនេះខ្ញុំសាវាយ K01 សិនយើងឃើញវាយទៅវាចេញមកអត់កន្លែងនេះអត់ចេញមកហើយមែនទេអត់ចេញឈ្មោះតំណែងណាបើតាមពិតពេលយើងវាយ K01 ហ្នឹងវាត្រូវចេញពាក្យថាបាយបាយសហើយយើងវាយ K02 វាត្រូវចេញថាត្រីដុតបែបចិនណានេះឲ្យយើងចាំបានធ្វើមកចេញមើលយើងប្រើរូបមន្តមួយមានឈ្មោះថា VLOOKUP មានតែមួយរូបមន្តហ្នឹងវាយថា VLOOKUP គេឃើញណាបន្តមកទៀត LOOKUP VALUE គឺជាតម្លៃដែលយើងត្រូវកលិចមើលអញ្ចឹងយើងកលិចមើលអីបណ្ដឹងថាវាចាប់អីមកបានសម័យគិតគឺកលិចមើលកូដមែនទេអញ្ចឹងកលិចមើលកូដមួយហ្នឹងក្បៀស Table Array តើកូដមួយហ្នឹងស្ថិតនៅក្នុងប្រអប់ណានៅក្នុង table ហ្នឹងគឺកឡុំណាអញ្ចឹងអាកូដមួយហ្នឹងវាស្ថិតនៅក្នុង menu អាណែណានេះហើយ select menu ទាំងអស់ហ្នឹងមកប៉ុន្តែកុំ select 2មើលម្ដងទៀតណាមើលម្ដងទៀតខ្ញុំខ្លាចអ្នកទាំងអស់គ្នាអាចច្រឡំក្បៀសមួយ table array គឺអ្នកទាំងអស់គ្នាមក select menu ហើយសុំកុំ select ទីរៃរៀងត្រូវដាក់កូដហ្នឹងនៅខាងមុខគេបំផុតតើណាស្ដាប់ឲ្យបានណាធ្វើយ៉ាងម៉េច VLOOKUP ហ្នឹងវាមើលឃើញតែកូដនៅពីមុខទេបើកូដហ្នឹងនៅឈរកណ្ដាលឈរក្រោយក៏វាអត់ចេញដែរអញ្ចឹងមកអ្នកទាំងអស់គ្នា select ពីនេះមកគឺវានឹងអត់ចេញទេអញ្ចឹងត្រូវ select ពីខាងលើនេះមកបានសម្រាប់ឲ្យកូដហ្នឹងឈរកឡំមុខគេខ្ញុំសួរថាកឡំទី1កឡំអីស្គាល់កឡំស្គាល់ row ហ្នឹងកឡំទី1កោតបាទកឡំទី2អីឈ្មោះបាទកឡំទី3គឺតម្លៃអាហ្នឹងឲ្យស្គាល់អញ្ចឹងណាបន្តទៅហើយធ្វើដូចគ្នាបើសិនជាមុខម្ហូបមានតែប្រប៉ុណ្្នឹងទេអ្នកនរអស់គ្នាមុខម្ហូបគេសួរថានៅហាងមួយមុខម្ហូបមានប្រប៉ុណ្្នឹងរហូតអត់អត់ទេអញ្ចឹងគួរតែថែមខាងក្រោយឲ្យវាលើសពី20 25ទៅយល់ណាដាក់2500មុខហ្មងណាណែអញ្ចឹងទោះបីជាគាត់ចង់បញ្ចូលទៅនៃខ្សែក្រោយទៀតក៏វាចេញមកដែរស្ដាប់ហ្នឹងហើយបានហើយឲ្យតែ select បែបហ្នឹងគឺតែងតែអីចាចាក់សោបន្ទាប់មកក្បៀសយើងមិញហ្នឹងយើងចង់ឥឡូវនេះយើងចង់ឲ្យចេញអីគេឥឡូវហ្នឹងចេញមុខតំណែងមកតំណែងហ្នឹងបើតាម table របស់យើងឥឡូវហ្នឹងយើងត្រូវឲ្យឈ្មោះម្ហូបវិញតាម table របស់យើងទី1ទី2ទី3មកមិញអាមួយណាឈ្មោះតំណែងទី2បាទអញ្ចឹងយើងវាយថាឡើយហ្នឹងឲ្យចេញលេខ2ណាបៀមួយទៀតបៀសួរយើងតើយកអាស្រៀងស្រៀងដាក់ដែរដាក់មកដែរនឹង true អាទី2 fail យកឲ្យដូចហ្មងមិនដាក់មកអត់ចឹងអត់យកទេអញ្ចឹងវាមាន true មាន false ហ្នឹងនេះអា false គឺ exact match
ដូចគ្នាពិតប្រកបមកមិនយកមកតែនេះ appropriate match ដូចមកហ្មងយកមកហើយអញ្ចឹងយើងយកតែដូចហ្មងកូនហ្នឹងដូចគ្នាហ្មងមិនយកមកអញ្ចឹងយើងយក fail ចុចពីលើ fail ពីរដងមកពុកពុក interpol ចេញមក trade dot bad បាទចឹងណា yk01 បាយសyk09 ទឹកសតណា yk07 មកដល់ទឹកខ្មុំអញ្ចឹងសាក្រោយគ្រាន់តែអូខេសៀຕົកលេខប្រហែលវាយទៅលេខຕົកលេខអីមកខេសៀຕົកលេខ1អឺនេះយកអឺពីដែរហាយនេះឲ្យចូលហាងយក k04 ចំនួន2វាយមក k04 2ពុកថ្ងៃនេះគាត់ទៅវាយពុកភ្លាមគាត់ទៅវាយ k04 ភ្លាមចាប់តែឈ្មោះមកចាប់តែតម្លៃមកទៀតធ្វើមកចាប់តម្លៃបានសម័យមើលចូលចាប់តម្លៃធ្វើមកអានេះចាប់លេខណាមែនណាចាប់ប្រឡំលេខណាមកប្រឡំលេខ2បាទចុះដល់ពេលអឺតម្លៃនៅក្រឡំលេខណាដែរ3ប្រឡំលេខ3អញ្ចឹងគុតទីរូមុនដើម្បីគុតទីរូមុនធ្វើមកយ៉ាលើចែកគុតទីរូមុនណាចិត្តឲ្យវិញអត់មានខនត្រូលទេចិត្តទៅលើលើនេះគុតទីមកខនត្រូល C ពុកហើយហ៊ានទៅចុចខាងក្រៅហ៊ានទៅចុចខាងក្រៅគឺជាប់រូមុនទៀតដែរត្រូវចុច escape ពេលចុច control ហើយណាស្ដាប់ម្ដងទៀតនៅពេល copy រូមុនហើយបន្ទាប់ពី control c ហើយបន្ទាប់ពី select ហើយអញ្ចឹងណាបើ select ទាំងអស់ហ្មងក៏បានដែរ control c បន្ទាប់មកចុច escape ដើម្បីឲ្យវាចេញវិញបើហ៊ានទៅចុចអញ្ចឹងវាជាប់រូមុនទាំងអស់គេជាប់រូមុនណាចេញអត់រួចទេអញ្ចឹងចុច escape ដើម្បីចេញវារួចហើយចូលមកកាន់តម្លៃចន្លងរូមុនហ្នឹងចូល control v ដូរឲ្យគេស្អាតហ្នឹងដល់លេខ2ដល់លេខ3បាទតាមពិតចូលលេខ2ដើម្បីអត់ចង់ចាប់លេខ2ទេបើចាប់លេខ2ដែរចេញអីគេឡៃហ្នឹងមន់ញ៉ហុយទៀតណាអញ្ចឹងបើដល់លេខ1ចេញអីគេបាយសមែនទេកូដលេខកូដគូបាទលេខ1ចេញលេខកូដ K04 ហ្នឹងអញ្ចឹងយើងត្រូវដាក់លេខ3ដើម្បីចេញតម្លៃ50000រៀលក្នុងមួយក្បាលអូខេចង់សរុបធ្វើម៉េចរៀនហើយតែប្រើរូមុនមិញហ្នឹងមិញកុំលុបអាហ្នឹងចោលទៅប្រូដាក់ប្រូដាក់ក៏បានគុណហ្មងបានយកអានេះគុណអានេះបាទហើយប្ររួមវាឲ្យខុសលេងបាទឲ្យធំបន្តិចហើយដូរវាណានេះមានដុល្លារណា150000ដុល្លារអត់លាយ12អូខេដល់ពេលយើងធ្វើចឹងហើយយើង copy វាចុះក្រោមមកហ្នឹងស្លាច់វាចុះក្រោមមកប៉ុន្តែស្លាច់ចុះក្រោមអញ្ចឹងវាមិនខ្ទេចទីអស់លេងហ្នឹងនេះអត់វាយអីអត់ហើយអស់លេងឃើញអាក្រក់មើលអាក្រក់មើលមែនទែនធ្វើឲ្យគេមកចុះមកណាសេកូដហ្នឹងសួររនអាសេភ្លាមមកធ្វើមកអញ្ញាញ់វាក់មើលធ្វើមិនខ្ញុំបរៀនហើយហើយធ្វើឲ្យស្អាតឡៃហ្នឹងឲ្យស្អាតអស់កុំឲ្យចេញអសអិនអេហ្នឹងNA ហ្នឹងមកថាគឺមិនទាន់មានតិន្នន័យមិនទាន់បញ្ចូលតិន្នន័យអញ្ចឹងខ្ញុំមកដឹងចេញអីខ្ញុំដាក់ថាអត់ស្គាល់អាតេតេអូខេហ្នឹងហើយចង់បានអញ្ចឹងតេតេប្រសិនមក K4 តេគឺតេដែរអញ្ចឹងគាត់បញ្ចូលមកចូលថាប្រសិនបើវាយតា if 1មកហើយគឺកុំចោល1អានេះលេខដែរហ្នឹងស្មើហ្នឹងក៏តេក្បៀសកន្លែងហ្នឹងក៏តេដែរតែបើអត់ទេគណនីធម្មតាទៅតើណែតើប៉ុណ្ណឹងនេះថាប៉ុណ្ណឹងប្រសិនមក B4 ណាំងស្មើនឹងទេឲ្យចេញទេតែបើអត់ទេធ្វើអីធ្វើទៅណែ
តើអត់ទេបានន័យថាមានតន័យឯម៉េចតើមានតន័យហើយចឹងវាតែកលែកមើលធម្មតាមកវាហើយ interpol មកហើយវាថា flash បងកញ្ចក់មួយហើយបាត់ហើយហោះចឹងតែនេះក៏ដូចគ្នាដែរប្រសិនបើអាហ្នឹងស្មើនឹងតទេក្បៀឲ្យវាចេញតទេបើអត់ទេចេញអីចេញទៅ interpol មករួចអានេះក៏ចឹងដែរបាទប្រសិនបើអាហ្នឹងស្មើតទេក្បៀឲ្យចេញតទេដែរបើអត់ទេគុណលេខហ្នឹងទៅអេរួចបន្តមកទៀតអូមកអូមកខ្មៅសួរថាមានអីហ៎មានបើថាតែលេខនេះមានលុបលេខនេះចោលអត់ហ៎ទេស្អាតអាលេខនេះក៏ត្រូវវាយក្រោយដែរអូខេសៀຕົកលេខ1យក K0 7ចំនួន4ដាក់4ពោកមកហើយបាទណាសួរលុយក៏គិតហើយចំនួនក៏គិតហើយហ៎មកថែម K09នេះទៀត2ទៀតបាទណាចាំគេធ្វើលឿនគប់ក្រងពលិឋានលឿនហ្មងមកពេលនេះ print ពោកមកហើយ print ទៅយកទៅដល់គិតលុយហើយស្វាច់ចាំគប់ក្រងហាងស្រួលហើយនេះក៏អត់ទាន់វាយចូលទេពីពួកភ្ញៀវអត់ទាន់ឲ្យលុយទេពេលដែលគាត់ថាគិតលុយអ្នកដែលគិតលុយហ្នឹងទៅយកមកឲ្យបន្តមកភ្ញៀវឲ្យហ្មងចឹងវាយចូលនៅកន្លែងហ្នឹងហើយតោះនេះបាទណាលោកមើលអត់ទាន់កន្លែងយកឈ្មោះមកមហោបពីណាមកលោកយើងទៅបង្កើតខ្លួនឯងបង្កើតទៀតបាទបង្កើតតារាង menu នេះខ្ញុំប្រាប់ឲ្យថាបង្កើតតារាង menu នេះខ្លួនឯងដាក់លេខរៀងនេះមិនបាច់ដាក់កាបានទេអត់ប្រើទេតែគ្រាន់តែយើងចង់ដាក់លេខរៀងដើម្បីដឹងថាមហោបនៅហាងយើងមានប្រហែលមុខបាទហើយលេខកូដនេះយើងបញ្ចូលកូដខ្លួនឯងមកចង់បញ្ចូលអីក៏បានដែរណាអា K0 មិញហ្នឹងបញ្ចូលអីក៏បានដែរណាប៉ុន្តែបើសិនជាយើងបញ្ចូលខុសឧទាហរណ៍ខ្ញុំប្រើហុងវិញឥឡូវហុងខ្ញុំវាយថា X បានទេខ្ញុំវាយថា X 0 0 1ហើយខ្ញុំវាយឥឡូវនេះ X 0 0 2ហើយខ្ញុំអូមកខ្ញុំសួរថាឡាយមិនមែនចេញអត់ឡាយមិនហ្នឹង error ទាំងអស់ណាតោះតែលុបកូដនឹងចេញបញ្ចូលកូដថ្មីវិញទៅជា x 001ណា x 009 x 00 012មកណាប្រចាំពេញវងពងជាឈៀននេះអូខេ2ប្រទេសមក10000ណា10000ណា2ប្រទេស20000ចែកដាក់តែអាហ្នឹង20000អោដូរខ្នាតវាចេញផងម៉ៅស្ដាមប្រមាប់សែលចូលនេះដូរខ្នាតវាទៅជារៀលវិញមកអូខេហើយអូចុះក្រោមផងបតអូចុះក្រោមទេវានឹងដុល្លារទាំងអស់ទៀតហើយហើយមានចង្អល់អីទេហើយបកការវាបានច្រើនហ្នឹងចង់គុកក្រងហាងពីព្រោះយើងមិនមានតែមកតុកទេណាធ្វើកណ្ដាលហ្នឹងមកតុកយើងធ្វើឲ្យច្រើនដែរកូពីវាកូពីបាត់ហ្នឹងហ្នឹង control c បន្ទាប់មកអ្នកទាំងអស់ control p សិនដើម្បីចាប់មុំវាដើម្បីចាប់មុំវាហើយបើរួមវាតូចចាប់មុំយ៉ាងម៉េចអឺដល់ពេលនេះអានេះមូលហេតុរបស់វាគឺវាជាប់ជាប់ពីនារីហើយទៅដោះពីនារីចេញអ្នកទាំងអស់គ្នាអត់មានពីនារីអីទេដល់សិនអ្នកទាំងអស់គ្នាដាក់ដាក់តែខ្ញុំធ្លាប់ដាក់ពីនារីអញ្ចឹងខ្ញុំដោះពីនារីចេញឃ្លៀពីនារីចោលទៅចេញតារាងមកទាំងអស់គ្នាចេញមកអញ្ចឹងណាដើរដាក់ប្រឡោះ6ទៅតែនេះសក់នេះភ្លក់ control v យ៉ាអត់ទាន់បានទីផង copy ម្ដងទៀត control c
ដាក់ចូលប្លង់នេះ control v ណាដាក់ចូលប្លង់នេះ control v ដៃនេះតូចហ្នឹងគួរតែដាក់នេះហើយធាត់តែយើងអង្គុយទាញខាងលើនេះឲ្យប៉ុណ្ណានេះដូចគ្នាដែរអញ្ចឹងយើងគួរតែដាក់មកជួចចុះក្រោមវិញល្អជាងយកខ្ញុំនិយាយអីអ្នកខ្លាចយល់ទេឡើយគឺអានេះមានតូចមានធំហ៎តារាង A តូចធំហ៎បើអានេះគឺស្មើគ្នាទាំងអស់ហ៎ចឹងបើយើងហ៊ានដាក់ចូលនៅកន្លែងហ្នឹងវាមិនដែរវាតូចហ៎អញ្ចឹងបើយើងដាក់នៅជួរនេះគឺវាចេញវាដោះលើតែម្ដងអញ្ចឹងវាទំហំវាត្រូវតែម្ដងនេះ3តុកហើយយើងដាក់តែ3តុកហ្នឹងបានហើយរួមវាធំអត់ប្រិចវាធំវិញតោះនេះបាន3តុកហ៎តាមបៃលុបអានឹងចេញគេចុច escape ណារួចហើយត្រូវការ print តុកមួយណាមួយអូខេតុកនេះត្រូវការ print print តុកហ្នឹងទៅជួយមើលតុកខាងមុខទៀតឬមើលតុកខាងមុខទៀតហើយជាទូទៅតាមដែលខ្ញុំធ្លាប់ធ្វើការនៅហាងនៅពេលដែល print រួចគេតែងតែដាក់ពណ៌វាអញ្ចឹងគេតែងតែដាក់ពណ៌វាបន្តិចហ្នឹងពេលដែលអានឹង print រួចគេចាក់ពណ៌វា palette បន្តិចមកចាក់ពណ៌យ៉ាងថាថាបន្តិចដើម្បីចំណាំថាគិតលុយហើយអានហ្នឹងអត់តាន់កត់លុយគឺពណ៌សអានគេលុយហើយគេចាក់ពណ៌ហើយដើម្បីកុំឲ្យច្រឡំអូខេចឹងអ្នកនរនេះអាចមានលទ្ធភាពទៅបង្កើតភោជនីយដ្ឋានមួយបានណាហើយទៅធ្វើទៅបាត់ធ្វើលក់ឲ្យគេទៅ20-30រៀលមិន20-30រៀលទេលើភោជនីយដ្ឋានមួយ1000យ៉ាងតិចរៀបឲ្យគេស្អាតផងមិនរៀបប៉ិលប៉ុណ្្នឹងយកគេដល់1000ទេអត់លុយបើមិនចេញអូខេដូចជាអស់ហើយនិយាយទៀតហើយហើយក៏មកតាមទៀតដែរប៉ុណ្្នឹងចុះ menu ហើយនឹងតុក complete ណាធ្វើ menu មួយនឹងធ្វើលេខតុកឲ្យស្អាតបានត្រឹមត្រូវអឺមួយដែរយ៉ាងម្នាក់ម្នាក់អឺ809 8012 812មានទេโอเคអញ្ចឹងបានហើយសម្រាប់ចុះអត់មានអីទៀតទៅធ្វើការងារយើងអូខេបាយបាយទាំងអស់គ្នាខ្ញុំរិកកອດប៉ុណ្ណឹង